សួស្តីទាំងអស់គ្នាសម្រាប់អ្នកដែលគាត់មានផេកឬក៏ account ដែលកំពុងតែរោជាមួយបុណ្យនោះសក់សក់បុណ្យនោះរបស់គាត់ក៏ស្រាប់តែចេញបែបនេះអាហ្នឹងមានន័យដូចម្ដេចទៅអញ្ចឹងគាត់ផិតភ័យគាត់ខ្លាចដាច់ការហូរលុយជាមួយបុណ្យនោះឬក៏យ៉ាងម៉េចអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំសូមបញ្ជាក់ថានៅពេលដែលបុណ្យនោះរបស់អ្នកចេញបែបនេះគេបញ្ជាក់ប្រាប់ថាគេនឹងតណាគេតមានន័យថាគេអនុញ្ញាតឲ្យយើងហូរលុយក្នុងខែថ្មីជាមួយនឹងបុណ្យនោះឬក៏ renew ភាសាអង់គ្លេសថា renew ចាប់ពីថ្ងៃទី23ខែ6តទៅដល់ថ្ងៃ23ខែ7ហើយសតបុណ្យនោះជួនកាលគេហៅយើងហូរលុយប្រចាំខែមួយខែពីរខែអីចឹងទៅគេផ្អាកអញ្ចឹងទៅតែបើសិនជាគេចង់បន្តឲ្យយើងហូរលុយគេលោតបែបហ្នឹងសំណប់ចិត្តទាំងអស់គ្នាអញ្ចឹងអាហ្នឹងគឺជាការផ្ដល់ដំណឹងល្អទេណាសម្រាប់ចិត្តទាំងអស់គ្នាហ្នឹងគឺដំណឹងល្អសម្រាប់បងប្អូនដែរគាត់រកលុយជាមួយបងនោះទេហើយបងនោះហ្នឹងគេរកលុយតាមអីគេបើសិនជាបងប្អូនផុសរូបភាពបានលុយច្រើនជាងទោះបីជាការផ្ដោតទៅលើការ like ការ share ការ comment ទៅលើ caption ការផុស video វិញដែលគេហៅថា instream aid ក៏គេរាប់ចូលបងនោះការ like video ក៏គេរាប់ចូលទៅបងនោះតែមិនមែនរាប់លើ view ទេរាប់លើការ like ការ share ការ comment ក៏ប៉ុន្តែបើសិនជាចង់បានលុយបងនោះច្រើនណាបងប្អូនគួរតែផុសរូបភាពដោយសារតែខ្ញុំអត់សូវផុសរូបភាពទេបងប្អូនណាព្រោះ page របស់ខ្ញុំនេះគឺខ្ញុំរកបានទាំង instream aid like aid add on real bonus អញ្ចឹងខ្ញុំផុសអីក៏បានលុយដែរមិនថាផុសរូបផុសអក្សរការ like ការ comment អីទេឬក៏ផុស video វិញ video ខ្លីអីទេ like អីទេគឺខ្ញុំបានលុយទាំងអស់អញ្ចឹងខ្ញុំអត់សូវផ្ដោតជាមួយ bonus ទេតែ bonus ហ่ะបងប្អូនទាំងអស់គ្នាបើសិនជា bonus អ្នកចេញបែបនេះគឺមានន័យថាគេតឲ្យមួយខែទៀតហើយអញ្ចឹងខែថ្មីក៏អាចបន្តការហូរលុយជាមួយ bonus បន្តទៀតដែរហើយ bonus បើចង់បានលុយផុសរូបភាពឲ្យបានច្រើនរូបថតឬក៏រូបផ្គុំណាបើសិនជាផុសរូបមួយលឹកមួយលឹកក៏អត់សូវបានលុយដែរផុសរូបផ្គុំឲ្យបានច្រើនហើយ share ចូល story ក៏បានដែរណាបើសិនជាបងប្អូនមានក្រុមអី share ចូលក្រុមក៏ល្អដែរព្រោះអីវាអាចធ្វើឲ្យ page របស់លោកអ្នករីកហើយ bonus វានឹងរីកទៅតាមនឹងដូចគ្នាដែរអញ្ចឹង bonus គឺផ្ដោតសំខាន់តែជាមួយនឹងការផុសរូបផុស caption ផុសអក្សរអីចឹងទៅវាបានលុយការ like ការ share ការ comment គេរាប់ចូលទៅក្នុង bonus ហើយអញ្ចឹងបងប្អូនទាំងអស់គ្នានេះគឺជាដំណឹងល្អនៅពេលដែល bonus របស់អ្នកលោតបែបនេះអញ្ចឹងមានន័យថា bonus របស់អ្នកហ្នឹងខែថ្មីគឺ Facebook គេចាប់ផ្ដើមរាប់ឲ្យយើងហើយគេចាប់ផ្ដើមបន្តឲ្យយើងរលុយបានមួយខែទៀតអញ្ចឹងខ្ញុំបញ្ជាក់ណា bonus គឺជួនកាលរកបានមួយខែ2ខែ3ខែ6ខែអីយ៉ាងយូរអីគឺគេផ្ដាច់ហើយវាអាចដូច instream aid ឬ add on rear តែ set up ជោគជ័យរលុយបានម្ដងហើយគឺរលុយបានរហូតតើតែក្នុងករណីអ្នកផុសអីខុសគោលការណ៍ជាប់ report ឬក៏ខុសគោលការណ៍នៃក្រុមហ៊ុន Facebook ទើបដាច់ការរលុយឬក៏ដាច់ប្រទេសអីយូរយូរម្ដងយ៉ងយ៉ងមកដូរអីចឹងទៅប៉ុន្តែសម្រាប់ bonus គឺអត់ទេណាជួនកាលទៅរកបានមួយខែ2ខែ3ខែបើសិនជាគេអត់ renew ឲ្យទេគឺវាអត់បានរកបានបន្តការហូរលុយជាមួយ bonus ទៀតទេតែបើសិនជាលោត renew បែបនេះចាំមានន័យថា page របស់បងប្អូនហ្នឹងចាប់ពីថ្ងៃ23ខែ6រហូតដល់ថ្ងៃ23ខែ7មួយខែថ្មីហ្នឹងគឺរកបានទៀតហើយវាគឺជាដំណឹងល្អអញ្ចឹងទាំងអស់គ្នាយល់នៅការហូរជាមួយ bonus ហើយមែនទេហើយការហូរលុយជាមួយ bonus គឺអាចដាក់ admin ខ្មែរបានចាំមានន័យថាផុសនៅខ្មែរបានបើសិនជាទទួលបានការ invite ក៏ប៉ុន្តែដាក់កងបអទេបើសិនជាមិនដាក់កងបអទេបើលុយអត់បានទេណាដាក់កងខ្មែរអត់បានទេតែផុសនៅខ្មែរបានប្រើ IP ខ្មែរបានដល់មិនបាច់ប្រើ VPN VPS ឲ្យប្រើ admin ខ្មែរក្នុងការផុសបានអញ្ចឹងអានេះគឺជាការអាប់ដេតពី bonus ហើយ bonus គឺស្រួលរលុយមែនតើសម្រាប់ចិត្តទាំងអស់គ្នាអញ្ចឹងផុសអីក៏បានលុយដែរអញ្ចឹងកុំអោយខកខានឱកាសនេះអសោះណាចាប់ឱកាសតាន់មានឱកាសរលុយកុំភ្លេចចូល like ជួយ share នៅវីដេអូមួយនេះជួយ follow page របស់ admin ដើម្បីទទួលបានការអាប់ដេតថ្មីៗពីក្រុមហ៊ុន Facebook និងពីកន្លឹះនៃការរកចំណូលតាមប្រព័ន្ធបណ្ដាញសង្គមទាំងអស់គ្នា។